ដល់ហើយតាកតងទៅនឹងសាកលវិទ្យាល័យចេនឡាបានបញ្ជូននិស្សិតផ្នែកថែទាំសុខភាពទៅធ្វើការនៅប្រទេសជប៉ុនលើកទី1ជាង200នាក់សាកលវិទ្យាធិការនៃសាកលវិទ្យាល័យចេនឡាបានអ្នកដឹងថាសម្រាប់ការជ្រើសរើសវគ្គទី1តាមរយៈជំនួបសម្ភាសផ្ទាល់ជាមួយនិស្សិតផ្នែកថែរក្សាសុខភាពរបស់សាកលវិទ្យាល័យចេនឡានៅពេលនេះភាគីជប៉ុននឹងជ្រើសរើសយកនិស្សិតផ្នែកថែទាំសុខភាពប្រមាណជាជាង200នាក់ដើម្បីយកទៅធ្វើការងារផ្នែកថែទាំសុខភាពនៅតាមមន្ទីរពេទ្យក្រុមហ៊ុននិងមណ្ឌលថែទាំសុខភាពនៅក្នុងប្រទេសជប៉ុនហើយការបញ្ជូននិស្សិតផ្នែកថែទាំសុខភាពទៅធ្វើការនៅឯប្រទេសជប៉ុនរបស់សាកលវិទ្យាល័យជិនឡានៅពេលនេះគឺជាលទ្ធផលវិជ្ជមានយ៉ាងល្អប្រសើរដែលឆ្លើយតបទៅនឹងកិច្ចសហប្រតិបត្តិការនិងការខិតខំប្រឹងប្រែងរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងការស្នើទៅកាន់លោក Shinzo Abe នាយករដ្ឋមន្ត្រីនៃប្រទេសជប៉ុនឲ្យទទួលយកនិស្សិតផ្នែកថែទាំសុខភាពទៅធ្វើការនៅប្រទេសជប៉ុនកាលពីឆ្នាំ2015កន្លងទៅអាយដាំសិនខានីសាកលវិទ្យាធិការនៃសាកលវិទ្យាល័យចិនឡាក៏បានផ្ដំផ្ញើដល់អាណាព្យាបាលនិស្សិតទៅធ្វើការនៅប្រទេសជប៉ុនទាំងអស់សូមកុំមានការព្រួយបារម្ភហើយសូមផ្ដល់ទំនុកចិត្តមកលើសាកលវិទ្យាល័យចិនឡាដោយឯកឧត្តមបានលើកឡើងទាំងមោទនភាពថានិស្សិតផ្នែកថែទាំសុខភាពរបស់សាកលវិទ្យាល័យចិនឡាដែលនឹងត្រូវបានជ្រើសរើសយកទៅធ្វើការងារនៅឯប្រទេសជប៉ុនទាំងអស់ពួកគាត់នឹងទទួលបានអត្ថប្រយោជន៍ជាច្រើនពីកម្មវិធីនេះដូចជា1ទទួលបានទិដ្ឋាការទៅធ្វើការនៅប្រទេសជប៉ុនរយៈពេល3ឆ្នាំទៅ5ឆ្នាំ2ទទួលបានប្រាក់បៀវត្សខ្ពស់ចាប់ពី1700ដុល្លារឡើងទៅ3ទទួលបានចំណេះដឹងផ្នែកភាសាជប៉ុនដែលជាភាសាមហាអំណាចសេដ្ឋកិច្ចនៃពិភពលោក4បានចាក់គ្រឹះចំណេះដឹងបន្ថែមនៅបច្ចេកទេសនិងបច្ចេកវិទ្យាសម្រាប់បម្រើឲ្យប្រទេសជាតិយើងនាថ្ងៃអនាគត5ទទួលបានវិញ្ញាបនបត្របញ្ជាក់ពីបទពិសោធន៍និងចំណេះដឹងដែលនឹងចេញដៃមន្ទីរពេទ្យនៃប្រទេសជប៉ុន។